ស្វាគមន៍មកកាន់ Channel YouTube Online Sport TV Morata ជាប់ជំនឿជាតិអេស្ប៉ាញសាជាថ្មីគ្រូបង្វឹកអេស្ប៉ាញថ្មីលោក Luis Enrique បានប្រកាសបញ្ជីឈ្មោះនៅថ្ងៃសុក្រទី31ខែសីហាដែលមិនមែន Jordi Alba និង Koke សម្រាប់ការប្រកួត UEFA Nation League តទល់ក្រូអាត់និងអង់គ្លេសលោក Luis Enrique ដែលគ្មានវត្តមានកីឡាករ3នាក់ដែលទើបតែចូលនិវត្តន៍គឺ Andres Iniesta David Silva និង Gerard Piqué បានលើកឡើងថាទស្សនៈរបស់លោកគឺជាការវិវត្តជាងការផ្លាស់ប្ដូរទាំងស្រុងនៅពេលដែលលោកបានចូលកាន់តំណែងកាលពីខែមុន David De Gea របស់ Manchester United ដែលត្រូវបានគេរិះគន់រំលងយុទ្ធនាការ World Cup របស់អេស្ប៉ាញបានរក្សាតំណែងខ្លួនខណៈ Sergio Roberto មកពី Barcelona មានឈ្មោះឡើងវិញក្រោយខកឱកាសទៅរុស្ស៊ីអេស្ប៉ាញនិងប៉ាអង់គ្លេសនៅឯកីឡាដ្ឋានថ្ងៃទី8ខែកញ្ញាមុនពេលជួបក្រូអាត3ថ្ងៃក្រោយអរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV